គិតទៅលោកត្រាំនេះកំពូលមនុស្សហើយជាប្រធាននេះថាប្តីសហរដ្ឋអាមេរិកឯឥឡូវនេះកំពុងតែលើកប្រធានបទពីលោកโจ Biden ជាប្រធាននេះថាប្តីមុនណាលើកចំតែម្ដងដាក់ឡើងបើនិយាយថាបើលោក Biden នៅវិញគឺគេហៅថាចុកអួតឈាមហ្មងបាទស្ដាប់សម្ដីគាត់ទាំងអស់គ្នាថាលោកត្រាំនិយាយអីខ្លះពីលោកโจ Biden បាទលោកប្រធាននេះថាប្តីលោក Donald Trump បានប្រើប្រាស់សន្ទរកថារបស់លោកនៅក្នុងពិធីប្រគល់ពានរង្វាន់មេបញ្ជាការដើម្បីរិះគន់លោកโจ Biden ដោយប្រៀបធៀបកងកម្លាំងក៏ដូចជានឹងភាពជាអ្នកដឹកនាំរបស់លោកផ្ទាល់ខណៈពេលដែលសម្ដៅទៅលើការបរាជ័យជាសាធារណៈរបស់លោកโจ Biden ចំជាឲ្យបាទនិយាយដល់កបងប្អូនបាទសាហាវលោកត្រាំលើបាទកាលពីអតីតកាលបាទលោកក៏បានគូបញ្ជាក់ពីកម្លាំងយោធាអាមេរិកហើយនឹងប្រតិបត្តិការដែលកំពុងដំណើរការផងដែរដោយនិយាយថាប្រទេសនេះកំពុងដំណើរការល្អណាស់នៅក្នុងប្រទេសអ៊ឺរ៉ង់គាត់ចង់និយាយថាតកតងជាមួយនឹងរឿងការវាយប្រហារអ៊ឺរ៉ង់ណាហើយមួយវិញទៀតគាត់ចង់និយាយថាមិនមែនដោយការដឹកនាំរបស់លោកโจ Biden ពីកន្លងមកទេនេះគឺសម័យអីហើយគឺសម័យដែលទំនើបហើយមួយទៀតគាត់ចង់និយាយថាតកតងជាមួយនឹងរឿងគាត់ដឹកនាំសហរដ្ឋអាមេរិកមកដល់ឥឡូវអត់ដូចលោកโจ Biden ដឹកនាំពីមុនទេគាត់ជាគាត់លោកโจ Biden ជាលោកโจ Biden ហើយមួយវិញទៀតលោកโจ Biden ដឹកនាំដោយការបរាជ័យច្រើនអីចឹងទៅលើកងយោធាអីចឹងណាអត់ខ្លាំងដូចគាត់ឥឡូវទេឥឡូវគាត់ខ្លាំងគាត់និយាយចឹងណាបាទអញ្ចឹងមកដល់ម៉ោងនេះលោកត្រាំគាត់ហ៊ាននិយាយសំបីតែអ្នកមុំអីគឺគាត់វិបហាខ្លាំងហើយមួយវិញទៀតបើលោកโจ Biden នៅស្ដាប់ហើយដឹងក្អួតឈាមតែម្ដងបាទខ្ញុំសរសើរមែនទេបាទលោកប្រធាននាយកប្តី Donald Trump អញ្ចឹងគេថាអ្នកដែល business ហើយឡើងខ្លាយជានាយករដ្ឋមន្ត្រីដឹងតែធានាថាកលាប់ចាក់ពិភពលោកដូចលោក Donald Trump អញ្ចឹងនិយាយម៉ាត់ណាធ្វើម៉ាត់ហ្នឹងក៏ប៉ុន្តែកុំភ្លេចពាក្យសម្ដីរបស់គាត់អាចកន្លះ180ដឺក្រេបងប្អូនខ្ញុំហ៊ាននិយាយចឹងហ្មងពួកអីដោយសារតែយើងនិយាយទៅស្មានចិត្តក៏អត់ត្រូវទេបងប្អូនមកដល់ឥឡូវឃើញគាត់ថ្លែងសន្ទរកថាមកទៀតបាទពេលដែលប្រគល់ពានរង្វាន់ដល់មេវិជាការតែបាទកន្លែងហ្នឹងគឺលេងសកត់ធ្ងន់រឿងលោកโจ Biden បាទលេងតែរិះគន់គាត់ចំតាក់ទងមួយនឹងការដឹកនាំរបស់យោធាម៉ែសាហាវអើយទៅសារលោកត្រាំអាចធ្វើអ្វីបានគ្រប់យ៉ាងបាទអញ្ចឹងព័ត៌មាននេះគឺមិនតែក្តៅដែរទេហើយមួយវិញទៀតមកដល់ម៉ោងនេះវាជារឿងធម្មតារបស់លោកត្រាំហើយព្រោះដោយសារតែមកដល់ម៉ោងនេះគាត់ខ្លាំងមែនការដឹកនាំរបស់គាត់ល្អមែនក៏ប៉ុន្តែមិនមែនថាអត់មានអ្នកស្អប់គាត់ទេគេមានប៉ុន្តែគាត់ថានៅក្នុងប្រទេសមួយមិនមែនថាស្រឡាញ់តែគាត់ណាបាទមានគេស្អប់ដែរតាប៉ុន្តែគាត់ថាអ្វីដែលគាត់និយាយពេលខ្លះទៅអាចថាត្រូវអាចថាខុសអាស្រ័យទៅលើយើងអ្នកគ្រប់គ្រងគាត់ឬមួយមិនគ្រប់គ្រងទេបងប្អូនប៉ុន្តែគាត់ថាដើរមកដល់ចំណុចទៅនេះមានអ្នកគេហៅថាផ្ទៃក្នុងឬមួយតាក់ទងជាមួយនឹងរឿងការវាយរ៉ង់នេះគឺភាគច្រើនគឺมันមានសូវមានណាគេគ្រប់គ្រងទេរឿងទៅវាយរ៉ង់ណាប៉ុន្តែគាត់ថាបើនិយាយពីភាគច្រើនអ្វីដែលគេខ្លាចបំផុតគឺចង់បានលេខ1អ្នកណាលេខ1មានសភាវុធទំនើបនុយក្លេអ៊ែរល្អឬមួយក៏អីចឹងចង់គ្រប់គ្រងពិភពលោកមួយនេះមានតែអាមេរិកទេអញ្ចឹងអាមេរិកត្រូវធ្វើឲ្យបានបើធ្វើអត់បានចាញ់អ៊ឺរ៉ង់ចប់បងប្អូនអញ្ចឹងមកដល់ម៉ោងនេះគឺបាទលោកប្រធានាធិបតី Donald Trump កំពុងតែយើងនិយាយថាប្រតិបត្តិការខ្លាំងតាក់ទងមួយយោធារបស់គាត់បាទតាក់ទងមួយយោធារបស់គាត់ដើម្បីគ្រប់គ្រងអ៊ឺរ៉ង់ប៉ុន្តែចាំមើលថាតើគ្រប់គ្រងបានអត់ព្រោះអីមកដល់ម៉ោងនេះអ៊ឺរ៉ង់កំពុងតែត្រៀមតាអាវុធធំមីស៊ីលអីនឹងអូដល់កតាមដានបន្តទៀតទៅបើឲ្យព័ត៌មាននេះខ្ញុំចង់និយាយថាមកដល់ម៉ោងនេះលោកត្រាំដឹងថាឲ្យនរណាសង្ស័យឬមួយក៏អីអញ្ចឹងចង់សួរអីពាក់ព័ន្ធមួយអីនេះអញ្ចឹងដឹងគាត់វិបហាគាត់អត់ចាំយូរទេពីច្រើនគាត់មានរឿងច្រើនត្រូវតាមដានណាបងប្អូន